ចតុសនិកជនជាទីគោរពដោយដែរមេតិការបានជម្រាបជូនលោកអ្នកអម្បាញ់មិញហើយព័ត៌មានសំខាន់ជាដំបូងយើងនឹងលើកឡើងពាក់ព័ន្ធជាមួយនឹងស្ថានភាពបាតុកម្មដែលកើតមានឡើងនៅពេលកន្លងមកនេះហើយពាក់ព័ន្ធជាមួយនឹងស្ថានភាពបាតុកម្មនេះផងដែរគឺយើងឃើញថាមិនត្រឹមតែប្រជាពលរដ្ឋទេសម្ដេចតេជោហ៊ុនសែនគឺលោកបានលើកឡើងថាលោកនឹងមិនអត់ឱនទោសសម្រាប់អ្នកដែលបង្កនៅករណីបាតុកម្មទៅលើតំណែងរាជនោះទេហើយក៏បានបញ្ជាក់ថាបាតុកម្មគាត់អត់ខ្វាត់ទេក៏ប៉ុន្តែបង្កករណីហិង្សាក៏ដូចជាវាយដំទៅលើអ្នកតំណាងរាស្ត្រព្រោះថាអ្នកតំណាងរាស្ត្រគឺមានអភ័យឯកសិទ្ធិរបស់គេអញ្ចឹងហើយរឿងបាតកម្មគឺវាមិនមែនជារឿងខុសច្បាប់ទេក៏សម្ដេចបានលើកឡើងអញ្ចឹងក៏ប៉ុន្តែការបង្កជាអំពើហិង្សាដល់ធ្ងន់ធ្ងរទៅដល់តំណាងរាស្ត្រគឺជារឿងដែលធ្ងន់ធ្ងរជាទីបំផុតចាសទស្សនិកជនដូច្នេះហើយគឺនាងខ្ញុំក៏សូមអនុញ្ញាតលើកឡើងអំពីការលើកឡើងរបស់សម្ដេចតេជោពាក់ព័ន្ធជាមួយនឹងបញ្ហាករណីអំពើហិង្សាមួយនេះផងដែរយើងឃើញថាបន្ទាប់ពីវិលត្រឡប់មកពីបំពេញទស្សនកិច្ចពីសាធារណរដ្ឋបារាំងកត់នឹងបានន័យថាក្រោយរយៈពេល2ថ្ងៃនៃអំពើហិង្សានៅអំពើហិង្សាចាទៅលើតំណាងរាស្ត្រចំនួន2រូបនៅឯក្បែរវិមានរដ្ឋសភាសម្ដេចតេជោហ៊ុនសែនបានថ្លែងពីសភាពការដែលពាក់ព័ន្ធទៅនឹងការធ្វើបាតកម្មទាំងក្រៅប្រទេសដែលប្រឆាំងទៅនឹងសម្ដេចនៅក្នុងអំឡុងពេលបំពេញទស្សនកិច្ចជាផ្លូវការនៅក្នុងនៅឯខាងក្រៅប្រទេសក៏ដូចជាទាំងក្នុងប្រទេសប្រឆាំងទៅនឹងឯកឧត្តមកឹមសុខាដោយបាតកោបានទាមទារឲ្យសម្ដេចហេងសំរិនដកឯកចាដកឯកឧត្តមកឹមសុខាចេញពីតួនាទីជាអនុប្រធានរដ្ឋសភាយើងចង់ដឹងថាការលើកឡើងរបស់សម្ដេចហ៊ុនសែនយ៉ាងណានោះបន្តិចទៀតនេះគឺយើងនឹងមានការចាក់ផ្សាយជូនហើយយើងឃើញថាការថ្លែងរយៈពេល7-12នាទីដែលចាក់ផ្សាយនៅតាមក្រុមបណ្ដាប៉ុស្តិ៍ទូរទស្សន៍នៅក្នុងប្រទេសសម្ដេចតេជោហ៊ុនសែនបានអះអាងថាសភាពការហាក់មានមិនទល់សង្ស័យជាច្រើនដែលកើតមានឡើងស្របពេលគ្នានៅពេលដែលសម្ដេចអញ្ជើញទៅក្រៅប្រទេសហ្នឹងក៏មានអំពើហិង្សាទៅលើមានចាករណីបាតកម្មហើយដែលឡែកនៅក្នុងប្រទេសវិញក៏មានករណីអំពើហិង្សាទៀតនេះគឺជាមិនទល់សង្ស័យដែលកើតឡើងដែលសម្ដេចបានលើកឡើងហើយយើងឃើញថាតែរឿងមួយដែលសម្ដេចទីមទាជាដាច់ខាតនោះគឺការនាំខ្លួនជនដៃដល់ដែលបង្កហិង្សាមកលើតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិបើទោះបីជាអ្នកនោះជាអ្នកគ្រប់គ្រងគណៈបកណាក៏ដោយហើយជាអ្នកណាក៏ដោយនេះគឺជាការលើកឡើងរបស់សម្ដេចសូមអញ្ជើញស្ដាប់ប្រសាសន៍របស់សម្ដេចហ៊ុនសែនដោយផ្ទាល់ចា៎ប៉ុន្តែយ៉ាងណាក៏ដោយសិទ្ធិបាតកម្មត្រូវបានគោរពថាវិញដែលជាការមិនអាចយុគយលនឹងមិនអាចអត់អន់ឲ្យបានគឺបាតកម្មនេះបន្ទាប់ពីបាតកម្មត្រូវបានរំសាយនៅទីក្រុងភ្នំពេញក្នុងចន្លោះបើតាមរបាយការណ៍ដែលខ្ញុំប្រកាសណាខ្ញុំប្រជុំអំបញ្ញនេះបាតកម្មត្រូវបានរំសាយមុនម៉ោង11ប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយគឺមានឧបតិហេតុរបួសអ្នកតំណាងរាស្ត្រពីររូបនៅក្រោយម៉ោង12ថ្ងៃត្រង់ហើយនោះទៅវិញមាននៅការលើកឡើងនៅប្រធានបទមួយចំនួនតាក់ទិននឹងរឿងនេះរឿងនោះការជេរគ្នាស្នេហាត្រីកោណការសងសឹកគ្នាយ៉ាងនេះយ៉ាងនោះក៏ប៉ុន្តែខ្ញុំប្រកាសណាខ្ញុំចាត់ទុកថាទោះបីរឿងអ្វីក៏ដោយមិនត្រូវឲ្យមានអំពើហិង្សាកើតឡើងជាដាច់ខាតមិនត្រឹមតែប៉ះពាល់ទៅលើរូបរាងកាយនៃអ្នកតំណាងរាស្ត្រដែលមានអភិអក្សិទ្ធិបើទោះបីជាប្រជាពលរដ្ឋធម្មតាក៏មិនត្រូវទទួលផលប៉ះពាល់ណាមួយដែលចេញមកពីអំពើហិង្សានោះដែរដូច្នេះថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំបានចេញបទបញ្ជាតាំងពីនៅទីក្រុងប៉ារីសក៏បានចេញបទបញ្ជាខ្លះខ្លះក៏ប៉ុន្តែថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំប្រកាសជាផ្លូវការសូមឲ្យសមត្ថកិច្ចតាមចាប់ខ្លួនជនដៃដល់ដែលប្រព្រឹត្តហិង្សាលើអ្នកតំណាងរាស្ត្រទាំងពីររូបយើងមិនអាចយោគយល់និងអត់អន់ឲ្យចំពោះអ្នកប្រព្រឹត្តបើទោះបីអ្នកនោះជាអ្នកណាក៏ដោយទាំងអ្នកគ្រប់គ្រងគណៈបព្វជិជនក
គាំទ្ររាជរដ្ឋាភិបាលឬគាំទ្របកប្រឆាំងឬអ្នកណាក៏ដោយដែលប្រព្រឹត្តនៅអំពើដ៏ថោកទាបនេះគឺត្រូវតែចាប់យកមកប្រន់ទារទុកឲ្យខាតតែបាទចាទស្សនិកជនប្រកាសជាលោកអ្នកបានជ្រួតជ្រាបហើយបន្ទាប់ពីសម្ដេចយេជោបានថ្លែងទៅកាន់មហាជនពាក់ព័ន្ធជាមួយនឹងករណីអំពើហិង្សាដែលកើតមានឡើងទៅលើតំណាងរាស្ត្រទាំងពីររូបបើទោះបីជាតំណាងរាស្ត្រនោះគឺជាខាងភិក្ខុខាងគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងយ៉ាងណាក៏ដោយយើងឃើញថាកាលពីថ្ងៃទី27ខែតុលាឆ្នាំ2015អ្នកនាំពាក្យរាជរដ្ឋាភិបាលបានសម្ដែងការសោកស្ដាយជាខ្លាំងចំពោះអំពើដែលបានកើតឡើងហើយលើពីនេះទៅទៀតរាជរដ្ឋាភិបាលបានហៅទង្វើដែលកើតឡើងទៅលើតំណាងរាស្ត្រមកចំពោះគណៈបកសង្គ្រោះជាតិនេះថាជាអំពើដែលបង្កឡើងដោយជនមួយក្រុមតូចចា៎អ្វីដែលជាគេហៅថាការសង្ស័យដោយដែលប្រសាសន៍របស់សម្ដេចក៏ដូចជារបាយការណ៍ដែលគេបានធ្វើពាក់ព័ន្ធជាមួយនឹងបាតកម្មនេះមានន័យថាវងបាតកម្មបានបំបែកនៅកំឡុងម៉ោង11ឬក៏មុនម៉ោង11ហើយក៏ប៉ុន្តែហិង្សាដែលកើតឡើងចំពោះទៅលើតំណាងរាស្ត្រគឺកើតឡើងនៅកំឡុងម៉ោងជាង12អញ្ចឹងហើយវាមានគេហៅថាភាពសង្ស័យមួយអញ្ចឹងវាអាចមានគេហៅថាជនណាម្នាក់ឬក៏ជនទី3ដែលព្យាយាមទម្លាក់កំហុសឬក៏បង្កទៅលើវងបាតកម្មពាក់ព័ន្ធជាមួយនឹងថាទម្លាក់កំហុសទៅលើខាងបាតកម្មឬបាតកោដែលបានធ្វើបាតកម្មទៅលើនឹងអញ្ចឹងហើយសម្ដេចក៏បានមានប្រសាសន៍ថាបើសិនជាការធ្វើបាតកម្មគឺមិនមែនជារឿងដែលខុសច្បាប់នោះទេព្រោះថាប្រជាពលរដ្ឋមានសិទ្ធិនៅតវ៉ានឹងបញ្ចេញមតិនៅអ្វីដែលខ្លួនមិនពេញចិត្ត